បាទសួស្តីបងប្អូនដែលកំពុងសិក្សានៅបឋមសិក្សាថ្នាក់ទី2ទាំងអស់បាទថ្ងៃនេះខ្ញុំបានលើកយកមេរៀនទី67ស្តីពីវត្ថុប្រើប្រាស់នៅក្នុងផ្ទះបាទដើម្បីជាជំនួយស្មារតីសម្រាប់បងប្អូនដែលកំពុងសិក្សានាពេលបច្ចុប្បន្ននេះបាទសូមអញ្ជើញអានហើយនឹងចូលរួមឆ្លើយសំណួរទាំងអស់គ្នាបាទសូមអញ្ជើញផ្ទះរបស់ខ្ញុំសង់ពីឈើប្រក់ក្បឿងមាន2ខ្នងនិងមានវត្ថុប្រើប្រាស់ជាច្រើននៅក្នុងផ្ទះនេះមានបន្ទប់ទទួលភ្ញៀវបន្ទប់ដេកនិងបន្ទប់ទទួលទានអាហារសម្រាប់បន្ទប់ទទួលភ្ញៀវមានក្តារងឿមួយធំមួយធ្វើអំពីឈើនាងនួនរលោងស្រិលមានតុមួយកៅអី2និងទូរទស្សន៍មួយរីឯបន្ទប់ទទួលទានអាហារមានតុមូលធំមួយនិងកៅអី5នៅក្បែរនោះមានទូដាក់ចានរៀបយ៉ាងស្អាតនិងមានរបៀបក្នុងបន្ទប់នេះមានក្រែនិងទូដាក់សម្លៀកបំពាក់វត្ថុប្រើប្រាស់នៅក្នុងផ្ទះរបស់ខ្ញុំមិនទំនើបទាន់សម័យមែនប៉ុន្តែខ្ញុំសម្អាតវាជាប្រចាំខ្ញុំស្រឡាញ់ផ្ទះខ្ញុំណាស់ព្រោះវាបានមកពីកម្លាំងញើសឈាមរបស់ឪពុកម្ដាយខ្ញុំហើយខ្ញុំរស់នៅក្នុងផ្ទះនេះរាល់ថ្ងៃបាទសូមអញ្ជើញចូលរួមឆ្លើយសំណួរទាំងអស់គ្នាបាទសំណួរ1តើផ្ទះនេះមានប៉ុន្មានបន្ទប់2តើវត្ថុប្រើប្រាស់នៅក្នុងផ្ទះមានអ្វីខ្លះ3ហេតុអ្វីបានជាយើងត្រូវថែទាំសម្អាតវត្ថុប្រើប្រាស់ក្នុងផ្ទះ4តើប្អូនមានទឹកចិត្តដូចម្ដេចចំពោះផ្ទះរបស់ប្អូនបាទសូមបងប្អូនឆ្លើយសំណួរឲ្យបានត្រឹមត្រូវបាទសូមអរគុណ